អត់ផើសាំងគឺចំណេញមកតង់ហើយប៉ុន្តែបើសិនជាយើងស្វែងយល់ឲ្យច្បាស់ទៅឡានអកេសនីវាមានគុណសម្បត្តិដែលលឺពីឡានផើសាំងនឹងច្រើនទៀតវីដេអូនេះនាំជូនដោយសូរូមលក់ឡានអកេសនី Number 1 EV ជាតំបងតកតឹងនឹងចំណុចអត់ផើសាំងនេះខ្ញុំសូមនិយាយខ្លីៗថាវាចំណេញប៉ុណ្ណាធៀបនឹងឡានផើសាំងឧទាហរណ៍ឡានអកេសនី Toyota BC4X ដែលកំពុងតែដាក់លក់នៅសូរូម Number 1 EV អាចជិះបានចម្ងាយរហូតដល់ទៅ6ដល់15គីឡូម៉ែត្រជាមួយនឹងអាគុយទំហំ66.7គីឡូវ៉ាត់ម៉ោងបើគុណ ហើយបឡានសាំងវិញជាមធ្យមបបចងាយផ្លូវ100គីឡូម៉ែត្រស៊ីសាំងប្រហែលជា8ទៅ10លីត្រដូចនេះហើយបើសិនជាបបបចងាយ600គីឡូម៉ែត្រអស់សាំងប្រហែលជា48ទៅ60លីត្រអញ្ចឹងបើសិនជាយើងគិតសាំងមួយលីត្រ1ដុល្លារដូច្នេះអស់ខ្ទង់ប្រហែលជា48ទៅ60ដុល្លារឯណោះក្រៅពីចំណេញថ្លៃសាំងហើយនោះការថែទាំឡានអគិសនីក៏អស់តិចផងដែរដោយចះស្ដែងមិនត្រូវចំណាយទៅលើការបដូរភ្លេងបដូរតំងងភ្លេងឬបដូរបិចសាំងដូចជាមួយនឹងឡានសាំងនោះទេម្យ៉ាងទៀត ឯតពមកអគុយក្នុងម៉ូទ័រតេតងនឹងអគុយឡានអកេសនីអ្នកទាំងអស់គ្នាអត់ចាំបាច់បារម្ភថាវាឆាប់ខូចឬធ្លាក់គុណភាពនោះទេព្រោះថាអគុយឡានអកេសនីនៅពេលបច្ចុប្បន្ននេះបានវិវត្តកាន់តែមានភាពធន់ប្រើបានកាន់តែយូរឆ្នាំជាពិសេសជាមួយនឹងអគុយឡានអកេសនី Toyota ត្រូវបានក្រុមហ៊ុនអះអាងថាក្រោយពេលដែលការប្រាើរយៈពេល10ឆ្នាំឬបើបបបានចម្ងាយ100គីឡូម៉ែត្រក៏អគុយឡាននឹងវាអាចកាន់ធាមពលបានយ៉ាងតិច70%ដែរផលប្រយោជន៍សំខាន់មួយទៀតដែលបានពីការប្រើឡានអកេសនីអញយបានថាជាផលប្រយោជន៍សម្រាប់ពិភពលោកទាំងមូលតាមដងគឺការជួយរួមការបថយស្ម័នពុលដែលប៉ះពាល់ដល់បក្សប្រទេស ប្រแสបែរថាឡានអគ្គិសនីវាអបប្រើញូស្មានខាបូនិកដូចជាមួយនឹងឡានសាំងនោះឯងអញ្ចឹងចំពោះបងប្អូនដែលចាប់អរំទៅលើឡានអគ្គិសនីມັນថាជាប្រភេទណាឯង Toyota BC4X ឬឡានអគ្គិសនីផ្សេងទៀតក៏ដូចជា Tesla Volkswagen ឬ BMW អីណាគឺអាចជ្រើសរើសទៅមើលដល់ផ្ទាល់បាននៅសោររូមណាមរង្វាន់ EV ព្រោះថាគាត់មានលក់ឡានអគ្គិសនីឆាន model ឆានជ្រើសហើយមានការតាធានធំទៅលើសេវាកម្មនិងជួសជុលទៀតផងសូមបញ្ជាក់ថាបច្ចុប្បន្ននេះសោររូមណាមរង្វាន់ EV មានក្នុងកំពុងតែមានលក់ឡានអគ្ អောက်នៅកម្ពុជាហើយក៏មានអ្នកជំនាញច្បាស់លាស់ផ្នែកឡានអក្សរសាស្ត្រនេះដើម្បីបម្រើសេវាកម្មដល់ប្រជាជនផងដែរអូខេអញ្ចឹងកុំភ្លេចជួយ share វីដេអូនេះនៅ follow page របស់អ្នកមួយផងអរគុណ